សួរជ្រាបជាមនុស្សប៉ុនដែលមានអន្តរជាតិថ្មីមួយដែលពាក់ព័ន្ធទៅនឹងក្រុមមន្ត្រីបាត់បញ្ជាហាជិនហាចំបាំង F16 ក្រុមដំបងបានបញ្ជូនទៅដល់អ៊ុយក្រែនហើយជាមួយនឹងការរំពឹងទុករបស់ទីក្រុងគីវថាកិច្ចខិតខំប្រឹងប្រែងនេះនឹងជួយកសាងសមត្ថភាពកងទ័ពអាកាសរបស់ខ្លួនដើម្បីនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារស្ថាបនិកមានរ៉ៃទើនៅថ្ងៃប្រហស្ទី1ខែសីហាឆ្នាំ2024រដ្ឋមន្ត្រីការបរទេសនៃប្រទេសលេតុយអាននីនិងរដ្ឋមន្ត្រីអាមេរិកម្នាក់និយាយថាយន្តហោះចម្បាំង F-16 នៅក្នុងតំបន់ជម្លៀសដំបូងបង្អស់បានទៅដល់ប្រទេសអ៊ុយក្រែនហើយជាមួយនឹងការរំពឹងទុករបស់ទីក្រុងគីវថាកិច្ចខិតខំប្រឹងប្រែងនេះនឹងជួយកសាងសមត្ថភាពកងទ័ពអាកាសរបស់ខ្លួនឡើងវិញនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរ៉ូយទ័រនៅថ្ងៃប្រហស្ទី1ខែសីហាឆ្នាំ2024លោក Gabrielius Landsbergis រដ្ឋមន្ត្រីការបរទេសលេតុយអានីបានបង្ហោះសារមួយលើបណ្ដាញសង្គមអ៊ីដូចនេះថាវត្តមាន F-16 នៅអ៊ុយក្រែននឹងធ្វើឲ្យរឿងដែលសឹងតែមិនអាចទៅរួចប្រែជាអាចសម្រេចបានទាំងស្រុងមន្ត្រីអាមេរិកមួយរូបបាននិយាយក្នុងលក្ខណ្ឌមិនបញ្ចេញឈ្មោះថាការចែកចាយយន្តហោះចម្បាំង F-16 បានធ្វើឡើងរួចរាល់ហើយកំតាប់អាកាសអ៊ុយក្រែនមិនទាន់ឆ្លើយតបចំពោះសំណើសុំការអត្ថាធិប្បាយរបស់រ៉ៃតានុទេក៏បញ្ជាក់ថាប្រទេសដាណឺម៉ាកបដិញ្ញាបរិច្ចាគយន្តហោះចម្បាំងសរុបចំនួន19គ្រឿងខណៈដែលហ៊ុនឡង់សន្យាបញ្ជូនទៅអ៊ុយក្រែនចំនួន24គ្រឿង Novest and Novink ក៏បានអះអាងថានឹងបរិច្ចាគយន្តហោះចម្បាំង F-16 ចំនួន6គ្រឿងទៅកាន់អ៊ុយក្រែនផងដែរយន្តហោះចម្បាំង F-16 ចំនួន6គ្រឿងកំពុងតែចាប់ផ្ដើមចាល់បងហោះហើរនៅអឺរ៉ុបខាងកើតមានព្រំដែនជាប់នឹងអ៊ុយក្រែនមុននឹងយន្តហោះនេះវាចុះចតលើមូលដ្ឋានរបស់វានៅលើទឹកដីនៃប្រទេសអ៊ុយក្រែននៅខេត្តក្រូចហើយបើកប្រតិបត្តិការវាប្រាចូលទៅទីតាំងនៃកងទ័ពរុស្ស៊ីយោងតាមការចុះផ្សាយនៃបណ្ដាញសាយព័ត៌មាន Telegram ចុះផ្សាយនៅថ្ងៃទី29កក្កដានេះបានឲ្យដឹងថានៅខេត្តសីហាខេត្តក្រូចនេះគឺនៅសល់ប្រមាណជា2ថ្ងៃទៀតប៉ុណ្ណោះយន្តហោះចម្បាំង F-16 ជំនួយរបស់ពួកបច្ចាំប្រទេសចំនួន6គ្រឿងនឹងមកដល់អ៊ុយក្រែនវគ្គដំបូងគេប៉ុន្តែនៅពេលនេះសេក្រារីការនៃប្រភពនៅដែននេះបានដឹងថាអ្នកបើកបរ F-16 ជំជាតិអ៊ុយក្រែននោះកំពុងវឹកហាត់បើកបរក្បែរសមរភូមិនៃប្រទេសអ៊ុយក្រែនទៅហើយគឺបើកបរនៅលើលំហអាកាសនេះបណ្ដាប្រទេសអឺរ៉ុបខាងកើតអរុខាងកើតភីត្រានសតែមានព្រំដែនជាប់នឹងប្រទេសអ៊ុយក្រែនមានដូចជាប្រទេសប៉ូឡូនប្រទេសរូម៉ានីប្រទេសហុងគ្រីប៊ុលការីសាធារណរដ្ឋឆែកសាធារណរដ្ឋស្លូវ៉ាគីហើយសព្វតែជាប្រទេសនៃសមាជិកអង្គការ NATO ចំណែកឯប្រទេស3ទៀតដែលមានព្រំដែនជាប់នឹងរុស្ស៊ីហើយក៏ជាសមាជិកនៃអង្គការ NATO ផងដែរប្រទេសឡាតវីអេស្តូនីលីទុយានីក៏ត្រូវបានយន្តហោះ F-16 បើកបរដោយជនជាតិអ៊ុយក្រែនក៏ធ្លាប់ហោះហើរលើលំហអាកាសនៃប្រទេសទាំង3នេះផងដែរយោងតាមប្រភពរ៉ៃនេះយន្តហោះចំនួន6គ្រឿងត្រូវបញ្ជូនមកនៅដើមខែសីហានេះប៉ុន្តែអំឡុងឆ្នាំ2024នេះពួកបច្ចាំប្រទេសនឹងផ្ដោតទៅឲ្យអ៊ុយក្រែនតែចំនួន20គ្រឿងតែប៉ុណ្ណោះសម្រាប់ខែសីហានេះអ៊ុយក្រែនទទូចថាខ្លួនគេចង់បាន F-16 ចំនួន10គ្រឿងអ៊ុយក្រែនទទូចស្នើសុំការផ្តល់ចំនួនយន្តហោះ F-16 ពីពួកបច្ចាំប្រទេសនេះនៃសមាជិកអង្គការ NATO ដែលមានប្រទេសចំនួន5សន្យាបញ្ជូនទៅឲ្យអ៊ុយក្រែនគឺអ៊ុយក្រែនត្រូវការរហូតដល់ទៅ130គ្រឿងប៉ុន្តែនៅពេលនេះបើយោងតាមប្រភពសារព័ត៌មានរ៉ូដៃនេះលោកសេលែនស្គីទទូចថារយៈពេល2ឆ្នាំឆ្នាំ2024-2025ដល់ឆ្នាំ2026អ៊ុយក្រែនត្រូវការយន្តហោះ F-16 ចំនួន80គ្រឿង
ប្រទេសដែលសន្យាផ្ដល់យន្តហោះ F-16 ទៅឲ្យអ៊ុក្រែនម្ដងពីនេះមានចំនួន5ប្រទេសសិតសាំជាប្រទេសនៃសមាជិកអង្គការ NATO មានដូចជាប្រទេសដាណាម៉ាកហូឡង់ Northwest Belgium និងចុងក្រោយគេគឺប្រទេសក្រិចប្រទេសក្រិចសន្យាបញ្ជូនយន្តហោះ F-16 នេះចំនួន32គ្រឿងទៅឲ្យអ៊ុក្រែនគូមន្ត្រីកងទ័ពអាការបស់អ៊ុក្រែនបានដឹងថាយន្តហោះ F-16 នៅពេលដែលអ៊ុក្រែនចាប់ផ្ដើមបើកការវាយប្រហារនោះគឺអ៊ុក្រែនមិនហោះជាប់នឹងព្រំដែនអ៊ុក្រែននិងរុស្ស៊ីនោះទេគឺអ៊ុក្រែនបើកការវាយប្រហារតែរយៈចម្ងាយឆ្ងាយទៅលើទីតាំងនៃកងទ័ពរុស្ស៊ីនៅក្នុងទឹកដីនៃប្រទេសអ៊ុក្រែនហើយករណីពិសេសគឺបើកការវាយប្រហារដែលបាញ់គ្រាប់មីស៊ីលចូលទៅទីតាំងនៅខាងក្នុងបន្តិចនៃទឹកដីរបស់រុស្ស៊ីនៃព្រំដែនជាប់នឹងអ៊ុក្រែនតែសូមជម្រាបថាអ្នកបើកបរជនជាតិអ៊ុក្រែនបានរៀបបើកបរយន្តហោះ F-16 នេះនៅលើទឹកដីនៃប្រទេសរូម៉ានីដែលអរ៉ុបចាត់ទុកថាជាមជ្ឈមណ្ឌលនៃការវឹកវើសម្រាប់អ្នកបើកបរ F-16 ជនជាតិអ៊ុក្រែននៅប្រទេសជាច្រើនទៀតមានដូចនៅប្រទេសអង់គ្លេសក៏បង្រៀនបើកបរយន្តហោះ F-16 ដល់ជនជាតិអ៊ុក្រែនផងដែរសាររដ្ឋអាមេរិកជាម្ចាស់ F-16 ដែលបើកភ្លើងគីវឲ្យប្រទេសផ្សេងផ្សេងសម្ព័ន្ធមិត្តរបស់ខ្លួនដែលមាន F-16 នៅក្នុងដៃនោះអាចបញ្ជូនទៅឲ្យអ៊ុក្រែននោះប្រទេសមហាអំណាចនេះក៏វឹកវើកងទ័ពអ៊ុក្រែនចែកបើកបក F-16 នៅលើទឹកដីរបស់ខ្លួនផងដែរកន្លងមកអ្នកបើកបរយន្តហោះ F-16 ដែលបើកបរនៅលើអាកាសនៃប្រទេសរូម៉ានីដែលរូម៉ានីជាប់នឹងប្រទេសអ៊ុយក្រែនទោះក៏អ្នកបើកបរជនជាតិអ៊ុយក្រែនទាំងនោះតែងតែបើកបរតាមព្រំដែននៃប្រទេសអ៊ុយក្រែននិងបើកចូលលំហអាកាសនៃប្រទេសអ៊ុយក្រែនផងដែរពីខ្លះពួកគេបើកគៀកនឹងសមរភូមិជួបមុខទៀតផងតែมันមានការបើកការវាយប្រហារនោះទីការដែលសេក្រារីការរបស់សាព័រមានដឹកទេលេក្រាបចុះផ្សាយដូចនេះពីការមកដល់ F-16 នៅខែសីហាខែក្រោយនេះក៏កើតឡើងចំពីដែរប្រធានាធិបតីអ៊ុក្រែន Volodymyr Zelensky កាលពី2020នេះបានថ្លែងអហង្ការកងទ័ពអ៊ុក្រែនបានបើកការវាយប្រហារទៅលើទីតាំងនៃប្រព័ន្ធការពារដារការរបស់រុស្ស៊ីខូចខាតយ៉ាងច្រើនទៅហើយហើយថាសវត្ថិភាពដើម្បីការពារមូលដ្ឋានរបស់ F-16 ក៏ត្រូវបានរៀបរយហើយផងដែរតែมันដឹងថាតើទីតាំងនៃមូលរបស់ A16 នោះនៅលើទឹកដីនៃប្រទេសអ៊ុយក្រែននោះត្រូវបានការពារដោយប្រព័ន្ធមីស៊ីលប៉ាត្រីយ៉ូតជំនួយរបស់សហរដ្ឋអាមេរិករុកយ៉ាងណានោះទីសហរដ្ឋអាមេរិកសម្រេចបញ្ជូនប្រព័ន្ធការពារដែនដីការប្រភេទនេះចំនួន5គ្រឿងទៀតទៅឲ្យអ៊ុយក្រែនហើយប្រទេសរូម៉ានីប្រទេសអ៊ីតាលីសម្រាប់បញ្ជូនមួយគ្រឿងរបស់ពួកគេទៅឲ្យអ៊ុយក្រែនផងដែរអ៊ុក្រែនប្រកាសថាការដំឡើងប្រព័ន្ធការពារដារកាសប៉ាត្រីយ៉ូតនៅតំបន់ភាគខាងលិចប្រទេសគឺជាការការពារមូលដ្ឋានរបស់ F-16 សហរដ្ឋអាមេរិកប្រកាសមុនគេថាមិននឹងបញ្ជូន F-16 ទៅឲ្យអ៊ុក្រែនគឺត្រូវតែធានាថាមូលដ្ឋានរបស់ F-16 នៅលើទឹកដីអ៊ុក្រែនត្រូវតែការពាររំមាំដោយប្រព័ន្ធការពារដារកាសដែលជាជំនួយរបស់សហរដ្ឋអាមេរិកនិងពួកបច្ចាំប្រទេសបច្ចុប្បន្ននេះអ៊ុក្រែនមានប្រព័ន្ធការពារដារកាសរបស់ខ្លួនចំនួន7គ្រឿងប៉ុណ្ណោះប្រធានាធិបតីអ៊ុក្រែនVolodymyr Zelensky បានទទួលសំពួកបច្ចាំប្រទេសចំនួន7គ្រឿងទៀតសហរដ្ឋអាមេរិកសម្ញាឲ្យចំនួន5គ្រឿងប្រទេសរូម៉ានីប្រទេសអ៊ីតាលីសម្ញាឲ្យ2គ្រឿងនេះគឺនឹងធ្វើឲ្យអ៊ុក្រែនមានប្រព័ន្ធការពារដារកាសប៉ាត្រីយ៉ូតចំនួន14គ្រឿងតែយ៉ាងណាប្រធានាធិបតីអ៊ុក្រែន Volodymyr Zelensky ទទួលថាយន្តហោះ F-16 នៅពេលមកដល់នេះមិនប្រកាសថានឹងធ្វើឲ្យកងទ័ពអ៊ុក្រែនមានព្រៀបខ្លាំងទៅលើកងទ័ពរុស្ស៊ីខ្លាំងក្លាពេកនោះទេលើកឡើងតែការមកដល់នៃ F-16 អាចមានចំនួនពី20គ្រឿងឡើងទៅដែលអាចបើកប្រមាថការជារៀងរាល់ថ្ងៃនៃ F-16 នេះតែដល់ពេលនេះអ៊ុក្រែននឹងចាប់ផ្ដើមទទួលបាន F-16 ចំនួនដំបូងនេះគឺ6គ្រឿងតែប៉ុណ្ណោះ
លូសលែនស្គីយ៉ាងណានៅតែបង្ហាញពីមោទនភាពរបស់ប្រទេសទឹកនោះដែលទទួលបានយន្តហោះ F-16 ផលិតនៅសហរដ្ឋអាមេរិកនេះសូមជម្រាបថាសហរដ្ឋអាមេរិកជាម្ចាស់ F-16 អាមណាចនេះមានយន្តហោះប្រភេទនេះដល់ទៅជាង 3,000 គ្រឿងឯណោះប្រទេសជាច្រើនបានប្រើប្រាស់ F-16 នេះរួចទៅហើយឲ្យប្រទេសខ្លះកំពុងតែដាក់ពាក្យសុំទិញ F-16 ពីសហរដ្ឋអាមេរិកថែមទៀតផងF-16 វាមាន2ប្រភេទមានប្រភេទកៅអី1និងកៅអី2តែវាអាចផ្ទុកគ្រាប់មីស៊ីល6គ្រាប់ក្នុងការហោះហើរវាយម្ដងនោះហើយក៏វាអាចទម្លាក់គ្រាប់បែកបានផងដែររុស្ស៊ីបានហៅ F-16 ថាវាមានការប្រៀបធៀបទៅនឹងយន្តហោះច្បាំងរបស់រុស្ស៊ី Su-57 ប៉ុន្តែ Su-57 របស់រុស្ស៊ីវាជាប្រភេទយន្តហោះបំបាំងកាយផងដែររុស្ស៊ីប្រកាសថាខ្លួនគេនឹងបើកការវាយប្រហារដល់ប្រត្រឹមតែយន្តហោះ Su-34 Su-35 ឬក៏ MiG-31 ប៉ុណ្ណោះក្នុងការបញ្ជូនទៅប្រយុទ្ធជាមួយនឹងយន្តហោះ F-16 របស់អ៊ុយក្រែនបន្ទាយប្រដាទីក្រុងមូស្គូប្រមាណថាគោលដៅដែល F-16 ត្រូវតាំងនៅលើទឹកដីនៃប្រទេសអ៊ុយក្រែនវានឹងត្រូវរងការបាញ់ប្រហារដោយគ្រាប់មីស៊ីល Plong Ballistic របស់រុស្ស៊ីរុស្ស៊ីប្រមាណថាទីណាក៏ដោយឲ្យតែ F-16 ថាត់នៅគេត្រូវតែវាយប្រហារហើយសូម្បីតែ F-16 នោះវានៅលើទឹកដីនៃប្រទេសអឺរ៉ុបខាងកើតក៏ដោយឲ្យតែជាមុខសញ្ញានេះការវាយប្រហារមកលើទឹកដីរបស់រុស្ស៊ីជា F-16 របស់អ៊ុយក្រែននោះក៏ត្រូវតែរងការវាយប្រហារផងដែររុស្ស៊ីបានប្រកាសថានៅពេលដែលពួកប្រចាំប្រទេសសម្រេចបញ្ជូន F-16 ទៅឲ្យអ៊ុយក្រែនវាចូលដល់ដំណាក់កាលដែលពួកប្រចាំប្រទេសទាំងនោះកាន់តែលូកដៃចូលផ្ទៃក្នុងនៃសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនកាន់តែធ្ងន់ធ្ងរបំផុតហើយចាំមិនចង់រុស្ស៊ីអាចនឹងបើកប្រណិប័តការទម្រង់នៃប្រណិប័តការកម្រិតណាមួយអាចនឹងសង្ស័កតែសូមជម្រាបទៀតថាបើយោងតាមក្រសួងការពាររុស្ស៊ីគឺអ៊ុយក្រែនបានបាត់បង់យន្តហោះចម្បាំងដល់ទៅ500គ្រឿងតែអ៊ុយក្រែនមានយន្តហោះចម្បាំងសត្វតែសម័យសហភាពសូវៀតដែលយន្តហោះចម្បាំងសម័យសហភាពសូវៀតនេះងាយបាញ់ទម្លាក់បំផុតមិនថាឡើយប្រព័ន្ធការពារដាក់ការបារូស៊ី S-400 នោះទីត្រឹមតែ S-300 ក៏អាចបាញ់ទម្លាក់យន្តហោះចម្បាំងសម័យសហភាពសូវៀតផងដែរចំណែករុស្ស៊ីបានប្រើប្រាស់យន្តហោះសម័យសហភាពសូវៀតនេះក្នុងកម្រិតតិចតួចប៉ុណ្ណោះរុស្ស៊ីបច្ចុប្បន្ននេះកំពុងតែប្រើប្រាស់យ៉ាងសកម្មនៃយន្តហោះប្រភេទ Su-34 Su-35 ហើយបណ្ដាមកថាគឺរុស្ស៊ីក៏បើកការវាយប្រហារដល់យន្តហោះ Su-57 ផងដែរជាយន្តហោះទំនើបចុងក្រោយរបស់មហាអំណាចបុគ្គលនេះរុស្ស៊ីត្រូវបានអ៊ុយក្រែនអង្គការបានបាញ់ទម្លាក់យន្តហោះចម្បាំងរបស់មហាអំណាចនេះគឺបានរត់ដល់ទៅ362គ្រឿងប្រភេទច្រើនអ៊ុយក្រែនអង្គការយន្តហោះរុស្ស៊ីប្រភេទទំនើបចុងក្រោយគឺប្រភេទ Su-34 Su-30